សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាមន្ត្រីការទូតនិងការពារជាតិកម្ពុជារបស់សហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបានបញ្ចប់កិច្ចពិភាក្សានៅទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងដោយផ្ដល់សំខាន់លើការគម្រោងកំហែងផ្នែកសន្តិសុខដែលបង្កឡើងដោយប្រទេសកូរ៉េខាងជើង រដ្ឋមន្ត្រីការបរទេសអាមេរិកលោកអានតូនីប្លីនខិននិងរដ្ឋមន្ត្រីការពាណិជ្ជកម្មអាមេរិកលោកឡយអូស្ទីនបានជួបប្រជុំរួមគ្នាជាមួយរដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងលោកយុងអ៊ីវយុងនិងរដ្ឋមន្ត្រីការពាណិជ្ជកម្មកូរ៉េខាងត្បូងលោកសុវុកកាលពីថ្ងៃពុធលោកប្លីនខិនបាននិយាយនៅក្នុងសន្និសីទសារព័ត៌មានមួយថាយើងប្តេជ្ញារំសាយអាវុធនុយក្លេអែររបស់កូរ៉េខាងជើងកាត់បន្ថយការគំរាមកំហែងដែលកូរ៉េខាងជើងបង្កដល់ស
Austin bàn giấy thả sản phẩm là phía rộng viên xã rõ đám rích nâng gửi hành chứ nơi tại rừng mộng đụng đại lúc mình chạy dịch này thả xã rõ đám rích nơi tại đặt nhà chất bình dâm hưng trong ca ca bia và tê cơ rình tập bông nói phá xã mặt phía bình linh bỏ xã rõ đám rích đại khăn nông rùm tên vị thị tụp sát bằng thêm rồi dương phong đài. នាយកអង្គការសុខភាពពិភពលោក tại cả lần này nị ban chấm rung ai ra thập ba chiến đọc nơi giả phi vào rốc a ca chạm vào sang nị lúc ban gì thả ai lời nị dương một đằng thà ta cả lần này có chiêm môi chấm nổn rư tiếng ọt nị ban mà co lang nơi ca chạm vào sang nị rư có đòi cả ta chạy đom sinh kiện nụ tỷ lúc ban mà thèm thả tôi chỉ giang nạc ở đấy nơi bên nị và sự tập hiệu vào sang nị cứ miên tràn lực bị hà nị phẩy hai ca chạm vào sang nị cua tại bản to thừa đầm mấy chui sân cru ở dụ chi vật mà nụ tiếp theo nghe ao sắt ở rốc hiện mới ban lại đằng thả còn lâu mơ khuôn một bàn rộng khuyên thả, mình tầm nhận tầm nông nam môi rồi biến ca chạm vào sáng này, nâng ra bài cao một bì ca cọ chìm nổi tỷ. Tụ bây chỉ miễn ca thân nhẹ hạng nhà đi cả đói, có chẳng hỏi nạ miễn bà tế chấm nôn tập bầy nây xã phí bà rốc, đôi chìa bà tế Hà Lâm Mòng, bà răng nâng Italy giả đám, bàn phá ca prao vào sáng này, đòi rung chăm đặt tập hòn này cao sức bằng kết bình đinh chiến này, rồi bỏ tìm hình nghĩa ở sức ở rốc. Cầm hôn AstraZeneca, bà mà chạy ca về thang hẹt thả, ca bà nhận lang vinh nâng tình nâng nây xã phát tập hiệp rồi bỏ mần nước chiến đập bằng pi liên nhẹ. Để bàn chạm vào sáng COVID-19 và bọc luôn nơi chạm vào phục bóng lê, nâng xã phía và rốc, nâng bàn mà hàn phát tạo nơi ca cao lãng hàn nếp hay cầm nọ chim nụ tỷ. Bố ra đồng rích đam gần mát ở dí mùi chấm luôn, miên ở rộng tọa sức, nơi bê đại khám ăn cầm phương sẽ bạch xô mà nẹ, bàn bánh và hà ca bếp ngay anh kia, nơi tư cọng Atalanta rô cho chá, xâm lập mà nụ ọc rộng bấy nẹ. Đại trong lúc của mỗi nhạc chia sẻ trái chiếc xác hạ dì. Bố ra ẩm rích đám gần nạ tờ dì rộp rồi nhạc bàn bằng hành ca khăn sập mà, đầy sọc xài. Ca phê khách nâng phép ọt sân khâm nơi tạm bản đánh sân khâm tạm online. Nên xây ai xa Jakub Mahmoud, nì dạ ca prát bắt nây ông ca mô thị to su mô tệ bố ra ẩm rích đám gần nạ tờ dì. Asian American Advocacy Fund nơi từ gốc Atlanta bàn dây thà. Khiêm cơ thà mô hẹt tại bộ kê miền rộm ọt sân khâm. Cứ để xa bộ rốt ảm rích đám gần nạ dí bàn được là ông bị bánh hạ tầng này ở dạy phê chỉ dư mở hỏi. Mà nụ chế chân gặp bàn khăn xa ba phong đá đã chôn sáng say nơi khá bánh bà hà ní. Chúng mùa Robert Aaron Long, ai dù mở phê mùi chân nắm, mình trở bàn ảnh nhà thơ cho tất cả phim phim bị bắt ở cơ thể găm sắp cung cuốn. Ảnh nhà thơ bàn dây thả, chôn nít bàn bà lý thả, cả bánh bà hà ní cứ mở mên thuê lãng đời cao sắp cung cuốn chiếc sắp nụ tị. Hôm tại bàn thuê lãng xâm lạc hàng mà xa, đòi xa tật luôn nhiên nâng rừng phơi phết. Nên xây Margaret Hùng, đại trí và thiền, nâng chiên đi dạy ca prát bắt nơi mà chạm ở đô Southern Poverty Law Center, ba mà chạy thà. Sẽ mà ta cách chạm bách trời phục phân xoay anh dùng và thêm tiết ông bìa vây đại trí bắt ở cửa sọc công cụn. Chân song xay ní xâm đa gây bà hà lưu tại hàng ná đại cục cửa đôi chân chết ở dì. Nên xây bằng thêm thà, ca đại ở nhà thơ mình chạp tục ca vì bà hà ní thà chiều cơ tạc ám sọc công cụn nút. Vì nó bà ạ tập chất tiếng sông đau nhận được tây nơi khăn ông ca xoay rộng chùm nổi. Mà chào chị cam nên đi trong dạ công chuyên chiết thầy nơi từ trong Atlanta, Georgia, ban gì thả
ពួកគេមានអារម្មណ៍ភ័យតក់ស្លុតដោយសារការបាញ់ប្រហារទ្រង់ទ្រាយធំកាលពីថ្ងៃអង្គារកន្លងទៅនៅក្នុងអត្លង់តានេះដែលបានសម្លាប់ស្ត្រីជនជាតិអាស៊ីជាច្រើនលោកអាចារ្យដេនវងដែលជាម្ចាស់ភោជនីយដ្ឋានខារីខារីថៃនៅទីក្រុងអត្លង់តាបានបញ្ជាក់នៅក្នុងបទសម្ភាសន៍មួយជាមួយ VA ភាសាថៃថាមានការភ្ញាក់ផ្អើលចំពោះព័ត៌មាននេះដោយសារតែអាជីវកម្មរបស់លោកស្ថិតនៅមិនឆ្ងាយពីកន្លែងកើតហេតុលោកនិយាយដូចនេះថាយើងបានបិទភោជនីយដ្ឋានដោយសារហេតុផលជាក់ស្ដែងគឺដើម្បីសុវត្ថិភាពរបស់មនុស្សគ្រប់គ្នានៅតំបន់ Los Angeles រដ្ឋ California ដែលជាតំបន់មានហាងម៉ាស្សាថៃច្រើនជាងទីក្រុងនានានៅសហរដ្ឋអាមេរិកនោះអ្នកសីសាងថងសាងខៅប្រធានសមាគមនុស្សថៃនិងស្ប៉ាបាននិយាយថាខ្ញុំខលខ្វាយពីស្ថានភាពនេះដោយសារលើកនេះវាកើតឡើងចំពោះជនជាតិអាស៊ីដោយផ្ទាល់អ្នកសីក៏បាននិយាយផងដែរថាម្ចាស់អាជីវកម្មនានានៅតំបន់ Los Angeles បានជួបពិភាក្សាតាមអនឡាញជាមួយមន្ត្រីប៉ូលីសក្រុង Los Angeles អំពីវិធានការសន្តិសុខមេដឹកនាំរដ្ឋាភិបាលស៊ីវិលរបស់ប្រទេសមីយ៉ាន់ម៉ាលោកសីអងសានស៊ូជីដែលត្រូវបានយោធាធ្វើរដ្ឋប្រហារទម្លាក់ពីតំណែងបានប្រឈមនឹងការចោទប្រកាន់ថ្មីរបស់របបយោធាពីបទពុករលួយមេធាវីរបស់លោកស្រីបាននិយាយការពីថ្ងៃពុធថានេះគឺជាការចោទប្រកាន់ដែលគ្មានមូលដ្ឋានការចោទប្រកាន់នេះអាចធ្វើឲ្យលោកស្រីមិនអាចត្រឡប់ទៅធ្វើនយោបាយវិញបានរបបយោធាថ្មីបានធ្វើការចោទប្រកាន់ពីបទអុក្រិតជាច្រើនប្រឆាំងនឹងជ័យលាភីរង្វាន់ Nobel រូបនេះចាប់តាំងពីលោកស្រីត្រូវបានឃុំឃាំងជាមួយនឹងសម្ព័ន្ធមិត្តនយោបាយកម្ពុជារបស់លោកស្រីការប្រយុទ្ធថ្ងៃពុធទីភ្នាក់ងារព័ត៌មានមីយ៉ាវឌីរបស់យោធាបានផ្សាយវីដេអូមួយដែលបង្ហាញថាលោកមឿនវេកដែលជាអ្នកជំនួយមីយ៉ាន់ម៉ាបានសារភាពថាបានផ្ដល់ប្រាក់ឲ្យលោកស្រីសរុបចំនួន 550,000 ដុល្លារក្នុងរយៈពេលជាច្រើនឆ្នាំលោកមឿនវេកបាននិយាយថាលោកបានបរិច្ចាគប្រាក់ដល់អិសរាជជនជាន់ខ្ពស់របស់រដ្ឋាភិបាលសម្រាប់ប្រយោជន៍អាជីវកម្មរបស់លោកអ្នកផ្សាយព័ត៌មានបាននិយាយនៅក្នុងពេលផ្សាយវីដេអូនេះថាលោកស្រីអងសានស៊ូជីបានប្រព្រឹត្តអំពើពុករលួយហើយអាជ្ញាធរកំពុងរៀបចំការចាប់ប្រកាន់លោកស្រីតាមច្បាប់ប្រឆាំងអំពើពុករលួយប្រិយមិត្តជាទីមេត្រីនៅក្នុងអំឡុងពេលនៃការឆ្លងរាលដាលជំងឺ COVID-19 នេះអង្គការសុខភាពពិភពលោកបានចេញសេចក្តីណែនាំឲ្យពលរដ្ឋទាំងអស់អនុវត្តវិធានការមួយចំនួនដូចខាងក្រោមដើម្បីកាត់បន្ថយការឆ្លងរាលដាលនៃជំងឺនេះទី1អ្នកត្រូវលាងដៃរបស់អ្នកនឹងសាប៊ូឲ្យបានត្រឹមត្រូវរយៈពេលយ៉ាងតិច20វិនាទីនិងឲ្យបានញឹកញាប់ទី2នៅពេលដែលអ្នកក្អកឬកណ្ដាស់សូមប្រើក្រដាសជូតមាត់ខ្ទប់ច្រមុះនិងមាត់របស់អ្នកបើសិនជាអ្នកគ្មានក្រដាសជូតមាត់ទេអ្នកអាចប្រើចន្លោះកែងដៃរបស់អ្នកដើម្បីខ្ទប់ច្រមុះនិងមាត់របស់អ្នកទី3នៅពេលដែលអ្នកនៅតាមទីសាធារណៈអ្នកត្រូវរក្សាគម្លាតឲ្យនៅឆ្ងាយពីគេឲ្យលើសពី1ម៉ែត្រហើយបើសិនជាមិនចាំបាច់សូមកុំចេញពីផ្ទះទី4នៅពេលដែលអ្នកនៅក្រៅផ្ទះឬមុនពេលអ្នកលាងដៃសូមព្យាយាមកុំយកដៃរបស់អ្នកទៅប៉ះនឹងមុខរបស់អ្នកឲ្យសោះទី5បើអ្នកគិតថាអ្នកបានឆ្លងជំងឺ COVID-19 នេះដែលមានរោគសញ្ញាដូចជាក្អកក្តៅខ្លួននិងពិបាកដកដង្ហើមអ្នកត្រូវនៅផ្ទះមិនត្រូវទៅជិតអ្នកដទៃសូម្បីតែអ្នកផ្ទះរបស់អ្នកហើយទូរស័ព្ទទៅពីគ្រូយោបល់ជាមួយគ្រូពេទ្យសូមអនុវត្តតាមការណែនាំខាងលើនេះដើម្បីខ្លួនអ្នកផ្ទាល់ក្រុមគ្រួសារមិត្តភ័ក្តិសហគមន៍របស់អ្នកនិងសង្គមទាំងមូលសូមអរគុណរដ្ឋមន្ត្រីក្រសួងការពារជាតិបានចេញសារជាសម្លេងមួយដោយស្នើឲ្យកងទ័ពនិងក្រុមគ្រូពេទ្យប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាទីបំផុតក្នុងការការពារខ្លួនពីការឆ្លងជំងឺ COVID-19 ដោយសារមន្ត្រីយោធាមួយចំនួនត្រូវបានរកឃើញថាមានជំងឺ COVID-19 ទោះបានចាក់វ៉ាក់សាំងបង្ការរួចទៅហើយក៏ដោយលោកហូរៈស្មីរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទាបាញ់ស្នើឲ្យកងទ័ពនិងក្រុមគ្រូពេទ្យទាហានបង្កើនការប្រុងប្រយ័ត្នចំពោះការឆ្លងជំងឺ COVID-19 ក្រោយរកឃើញមន្ត្រីយោធាមួយចំនួនដែលទទួលបានវ៉ាក់សាំងលើកទី1និងលើកទី2រួចហើយប៉ុន្តែត្រូវបានរកឃើញថាមានជំងឺ COVID-19 នេះក្នុងខ្សែអាត់សម្លេងមួយលោកទាបាញ់មានប្រសាសន៍ថាកងកម្លាំងប្រដាប់អាវុធទាំងអស់និងក្រុមមន្ត្រីសុខាភិបាលត្រូវរក្សាការប្រុងប្រយ័ត្នខ្ពស់ជានិច្ចនៅពេលសម្ភាសអ្នកចាក់វ៉ាក់សាំងឬក៏ប្រស័យតាក់ទងជាមួយអ្នកចាក់វ៉ាក់សាំងរួចហើយលោកមានប្រសាសន៍ថាដល់នោះគឺយើងឃើញច្បាស់ហើយដោយសារវារៀនដល់របៀបនឹងវា
mình rất buộc tì nhẹ để tập tuôn qua sang hơi cầu vì nó ta trôn mò bàn đè nên bây giờ trôn mò liệt tập hạt bàn đè rồi nè cứ dừng tập rong bây giờ lúc còn thèm thả bây giờ nó cứ thổ cà phê luôn vú ở lâu nó cứ về nhẹ để mò chạm mà chun ti môi nó cứ cổ vì miên nông tập miên nhẹ mò chạm mà chun ti pi ní có vì miên tròn đè rồi lâu nó cứ miên tròn nè chạm chun ti pi hết miên tròn đè đôi nè cứ thổ prong bây giờ mình ai chui phải hẹp bàn thì cứ thổ tập prong bây giờ thằng ông đầm nở cà phê để tập tập pi sông phía là đèn sông phía rồi hốt đo cà chạm hay cà ấy cứ thổ sa bẹt một dương thổ prong bây giờ mình tên VOA mà toàn ai chạy tôn sông cà thì bài pi lục mò mình hình រដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងលោកស្រីអៅវ៉ាន់ឌិននិងថ្ងៃប្រហ័សនេះជាធម្មតាមុនពេលចាក់វ៉ាក់សាំងប្រជាពលរដ្ឋកម្ពុជាត្រូវបានសួរនាំអំពីបញ្ហាសុខភាពរបស់ពួកគេថាមិនមានជំងឺធ្ងន់ធ្ងរនិងរ៉ាំរ៉ៃនោះទេប៉ុន្តែពួកគេមិនត្រូវបានយកសំណាក់ពិនិត្យជាមុនថាតើមានវីរុសជំងឺកូវីដ-19មុនពេលចាក់ឬយ៉ាងណានោះទេក្នុងសន្និសីទសារព័ត៌មានមួយកាលពីថ្ងៃច័ន្ទលោកស្រីអៅវ៉ាន់ឌិន រដ្ឋលេខាធិការក្រសួងសុខាភិបាលមានប្រសាសន៍ថាអ្នកមានផ្ទុកវីរុសជំងឺកូវីដ-19ហើយមិនចាំបាច់ចាក់វ៉ាក់សាំងនោះទេលោកស្រីបញ្ជាក់ថាគឺបើមានកូវីដហើយទៅចាក់ធ្វើអីបើអានឹងចាក់ដើម្បីការពារកូវីដហើយចូលមកកំពុងមានកូវីដទៅចាក់ធ្វើអីចា៎និយាយថាជាបាកូវីដហ្នឹងដើម្បីឲ្យជាសះស្បើយលោកស្រីបន្ថែមថាបើតាមអនុសាសន៍របស់អង្គការសុខភាពពិភពលោក WHO អ្នកព្យាបាលជំងឺកូវីដរួចហើយអាចទៅចាក់វ៉ាក់សាំងបានក្នុងរយៈពេល4ទៅ6ខែបើតាមលោកស្រីអៅវ៉ាន់ឌិនវ៉ាក់សាំងស៊ីណូហ្វាមរបស់ចិនមានប្រសិទ្ធភាពក្នុងអត្រា 79% លោកតឹមបូរានាយកប្រតិបត្តិគណៈកម្មាធិការសម្របសម្រួលសកម្មភាពសុខភាពលើកឡើងថាក្រសួងនិងស្ថាប័នពាក់ព័ន្ធរបស់រដ្ឋាភិបាលគួរផ្តល់ការពន្យល់អំពីប្រសិទ្ធភាពរបស់វ៉ាក់សាំងដែលបានផ្តល់ជូនមន្ត្រីយោធាបើសិនជាមានព័ត៌មានចែកចាយក្នុង បន្តែជង្គុំអញ្ចឹងខ្ញុំគិតថាបានពាក់ព័ន្ធហ្នឹងគួរតែមានពេលវេលានៅក្នុងការបកស្រាយអញ្ចឹងដើម្បីកុំឲ្យមានការភាន់ច្រឡំនៅក្នុងសហគមន៍បាទ VOA មិនតន់អាចតេតតងសុំការអធិប្បាយពីលោកនីដាំសនីឈុំសុជាតិអ្នកនាំពាក្យក្រសួងការពារជាតិបានទេនៅថ្ងៃប្រហ័សនេះទាំងតាមប្រព័ន្ធទំនាក់ទំនង Telegram និងទូរសាពចាប់តាំងពីខែកុម្ភៈកម្ពុជាបានបើកធានាការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ឈ្មោះស៊ីណូហ្វាមដែលជាចំនួនមនុស្សធម៌របស់រដ្ឋាភិបាលចិនចំនួន62,000,000ដុសក្រោមក្របខណ្ឌកូវាក់ដែលជាយន្តការរបស់អង្គការសុខភាពពិភពលោកគិតត្រឹមថ្ងៃទី17ខែមិថុនាក្រសួងការពារជាតិកម្ពុជាបានចាក់វ៉ាក់សាំងស៊ីណូហ្វាមរបស់ចិនដល់កងកម្លាំងកម្ពុជាប្រមាណ16ម៉ឺននាក់ដែលជាក្រុមអាទិភាពក្នុងការទទួលបានវ៉ាក់សាំងរាយការណ៍
លោកអ្នកកំពុងស្ដាប់ VOA សំឡេងសហរដ្ឋអាមេរិកខ្មែរ .voanews.com កាលពីថ្ងៃពុធសភាកម្ពុជាបានចេញសេចក្តីថ្លែងការណ៍មួយប្រតិកម្មទៅនឹងសេចក្តីសម្រេចឬញត្តិរបស់សភាអឺរ៉ុបដែលទាមទារឲ្យកម្ពុជាស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនិងបញ្ចប់ការកាត់ទោសនឹងធ្វើទុកបុកម្នេញលើសកម្មជនបកប្រឆាំងសភាកម្ពុជាបានការពារសេចក្តីសម្រេចរបស់តុលាការកម្ពុជានិងជំរុញឲ្យសភាអឺរ៉ុបវិដំឡៃផ្អែកទៅលើស្ថានភាពពិតនៅកម្ពុជាលោកសុនារិនរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅរដ្ឋសភាកម្ពុជាដែលមានតំណាងរាស្ត្រទាំងអស់មកពីគណៈបកប្រជាជនកម្ពុជាបានការពារចំណាត់ការរបស់រដ្ឋាភិបាលនិងតុលាការក្នុងការចាប់ខ្លួននិងកាត់ទោសសកម្មជនបកប្រឆាំងហើយជំរុញឲ្យសភាអឺរ៉ុបវិដំឡៃស្ថានភាពដោយផ្អែកលើការពិតនេះជាការឆ្លើយតបមួយរបស់រដ្ឋសភាកម្ពុជាដែលគ្រប់គ្រងដោយគណៈបកកណ្ដាលអំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅនឹងញត្តិមួយរបស់សភាអឺរ៉ុបដែលទាមទារឲ្យបញ្ចប់សវនាការទ្រង់ទ្រាយធំលើក្រមមន្ត្រីបកប្រឆាំងនិងអ្នកគាំទ្រនិងជំរុញឲ្យមានការស្ដារលទ្ធិប្រជាធិបតេយ្យនិងការផ្សះផ្សាជាតិមួយនៅក្នុងសេចក្តីថ្លែងការណ៍មួយចុះថ្ងៃទី17ខែមីនារដ្ឋសភាកម្ពុជាបញ្ជាក់ថាកម្ពុជាមានសិទ្ធិអនុវត្តនៅគោលនយោបាយស្វ័យសម្រេចរបស់ខ្លួនដើម្បីការពារផលប្រយោជន៍ជាតិដោយការពារការកាត់ទោសសកម្មជននិងថ្នាក់ដឹកនាំបកប្រឆាំងថាស្របតាមរដ្ឋធម្មនុញ្ញនិងច្បាប់ពាក់ព័ន្ធនានារបស់ប្រទេស
សេចក្តីថ្លែងការណ៍ឲ្យដឹងក្នុងន័យដើមថាយើងខ្ញុំមិនអាចអត់ឱនបានឡើយចំពោះរាល់ចេតនានិងសកម្មភាពទាំងឡាយណាដែលមានបំណងបង្កការរំខានដល់សន្តិភាពនិងស្ថិរភាពដែលខិតខំរកបានដោយលំបាករបស់កម្ពុជាសេចក្តីថ្លែងការណ៍បន្ថែមថារាល់ការប៉ុនប៉ងរៀបចំផែនការបះបោរតាមរយៈការប្រើភាសាបរិហាគេញុះញង់ឲ្យមានអំពើហិង្សាក៏ដូចជាការអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធក្រោកឈរដើម្បីផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់គឺជាទង្វើខុសច្បាប់និងត្រូវតែធ្វើការថ្កោលទោសជាដាច់ខាតរដ្ឋសភាកម្ពុជាឲ្យដឹងទៀតថាប្រជាធិបតេយ្យរូបនីយកម្មនៅកម្ពុជាកំពុងរីកចម្រើនទៅមុខជាលំដាប់ហើយមិនអាចវិលត្រឡប់ថយក្រោយបានឡើយនេះជាការឆ្លើយតបទៅនឹងការព្រួយបារម្ភរបស់សភាអឺរ៉ុបដែលបានជំរុញឲ្យស្ដារដំណើរការប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាដែលបានធ្លាក់ចុះយ៉ាងខ្លាំងក្រោយរំលាយគណៈបក្សសង្គ្រោះជាតិកាលពីខែវិច្ឆិកាឆ្នាំ2017រដ្ឋសភាកម្ពុជាបានបញ្ជាក់ថាដូច្នេះយើងខ្ញុំសូមជំរុញឲ្យសភាអឺរ៉ុបមេត្តាវាយតម្លៃប្រកបដោយសច្ចានុមត្តចំពោះការវិវត្តនយោបាយនៅកម្ពុជានិងសូមឲ្យបន្តចូលរួមសិក្សាស្វែងយល់អំពីក្រមបកនយោបាយទាំងអស់នៅកម្ពុជាដោយឈរលើគោលការណ៍នៃការជឿទុកចិត្តគ្នាការគោរពគ្នានិងផលប្រយោជន៍ទៅវិញទៅមកសភាអឺរ៉ុបបានសម្រេចនៅញត្តិមួយតាក់ទងនឹងប្រទេសកម្ពុជាដោយអំពាវនាវឲ្យបញ្ចប់ការធ្វើទុកបុកម្នេញលើមន្ត្រីបកប្រឆាំងទម្លាក់ចោលការកាត់ទោសលើពួកគេនឹងជំរុញឲ្យមានដំណើរការផ្សះផ្សាជាតិមួយជាមួយគណៈបក្សសង្គ្រោះជាតិផងដែរនេះបើយោងតាមសេចក្តីសម្រេចចុះថ្ងៃទី11ខែមីនាដែលបង្ហោះនៅលើគេហទំព័រសភាអឺរ៉ុបក្នុងញត្តិនោះសភាអឺរ៉ុបបានអំពាវនាវឲ្យទម្លាក់ចោលការចាប់ប្រកាន់លើមេដឹកនាំបក្សប្រឆាំងលោកសំរងស៊ីនិងថ្នាក់ដឹកនាំផ្សេងទៀតដែលត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារជាង20ឆ្នាំកាលពីពេលថ្មីៗនេះបាទតាមញត្តិនោះសភាអឺរ៉ុបក៏បានអំពាវនាវឲ្យគណៈកម្មការអឺរ៉ុបដែលបានសម្រេចដកប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញលើកលែងសភាវុធឬ EBA ពីកម្ពុជាកាលពីឆ្នាំមុនតាមដានយកចិត្តទុកដាក់លើស្ថានភាពក្នុងប្រទេសកម្ពុជានិងវាយតម្លៃលើផលប៉ះពាល់នៃការដក EBA មួយផ្នែក VOA មិនអាចសុំការឆ្លើយតបតាមសារអ៊ីមែលពីលោកស្រី Carmen Moreno ឯកអគ្គរដ្ឋទូតរបស់សភាអឺរ៉ុបប្រចាំនៅកម្ពុជាបានទេលោកបណ្ឌិតប៉ាចន្ទរឿនប្រធានវិទ្យាស្ថានប្រជាធិបតេយ្យកម្ពុជាមានប្រសាសន៍ថាជាធម្មតាមុននឹងចេញសេចក្តីថ្លែងការណ៍តំណាងឲ្យប្រជាពលរដ្ឋរដ្ឋសភាកម្ពុជាត្រូវបើកិច្ចប្រជុំដើម្បីពិភាក្សាលោកបន្តថាសភាអឺរ៉ុបមានយន្តការច្បាស់លាស់ក្នុងការតាមដានស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាតែបន្តសមាជិកសភារបស់សភាអឺរ៉ុបនឹងគេមានធ្វើការអត់មានបច្ចេកទេសមានលោកបណ្ឌិតប៉ាចន្ទរឿនបានថានថាអ្វីដែលកម្ពុជាគួរធ្វើត្រូវតែបង្ហាញអំពីឆន្ទៈនឹងការបដិញ្ញាចិត្តពិតប្រាកដនៅក្នុងការគោរពសិទ្ធិមនុស្សនិងស្ដារដំណើរការលទ្ធិប្រជាធិបតេយ្យឡើងវិញលោកបញ្ជាក់បន្ថែមថាញត្តិរបស់សភាអឺរ៉ុបកាលពីពេលថ្មីៗនេះគឺជាការបង្ហាញគោលជំហររបស់សភាអឺរ៉ុបឡើងវិញហើយវាក៏ជាការបញ្ជាក់ស្មារតីឡើងវិញដល់រដ្ឋាភិបាលកម្ពុជាផងដែរលោកសុកអេសានអ្នកនាំពាក្យរបស់គណៈបកប្រជាជនកម្ពុជានឹងជាប្រតិសមាជិកមួយរូបប្រាប់ VOA នៅសប្តាហ៍នេះថាជំហររបស់សភាអឺរ៉ុបគឺដដែលដោយចង់ឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញលោកបន្តថាជំហររបស់រដ្ឋាភិបាលមិនអាចយកតាមការលើកឡើងរបស់សភាអឺរ៉ុបបានទេលោកបានចោទសភាអឺរ៉ុបថាកាន់ជើងតែអ្នកខុសច្បាប់លោកបន្តថែមថាលោកសំរងស៊ីនិងលោកកឹមសខាមិនអាចដឹកនាំគណៈបកនយោបាយណាមួយដើម្បីចូលរួមការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022និងការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2023បាននោះទេកាលពីខែសីហាឆ្នាំ2020សហភាពអឺរ៉ុបបានបន្ថយការអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មគ្រប់មុខទំនិញលើកលែងសភាវុធដោយចាប់ផ្ដើមយកពន្ធចំនួន 20% លើទំនិញកម្ពុជាជាការឆ្លើយតបនឹងការរំលោភបំពានជាប្រព័ន្ធនិងយ៉ាងធ្ងន់ធ្ងរលើសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយក្រោយការចាប់ខ្លួនលោកកឹមសុខានិងការរំលាយគណៈបកសង្គ្រោះជាតិអ្នកតាមដាននៅកម្ពុជាបង្ហាញក្តីព្រួយបារម្ភថាកម្ពុជាអាចនឹងបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធនេះបន្តទៀតប្រសិនបើមិនមានការស្ដារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សតាមការចង់បានរបស់សហភាពអឺរ៉ុបរាជការភិរិទ្ធនីភ្នំពេញខ្ញុំសុននរិន VOA អស់លោកអ្នកកំពុងស្ដាប់ការផ្សាយ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington
ជនភៀសខ្លួនរ៉ូហីញ៉ាដែលរត់គេចខ្លួនពីអំពើហិង្សានៅប្រទេសមីយ៉ាន់ម៉ាទៅកាន់ប្រទេសឥណ្ឌាចំនួន220នាក់ត្រូវបានអាជ្ញាធរឥណ្ឌាចាប់ខ្លួនហើយអាជ្ញាធរក្រុងនឹងបញ្ជូនពួកគេទៅកាន់ប្រទេសមីយ៉ាន់ម៉ាវិញអង្គការការពារសិទ្ធិមនុស្សនានាជំរុញឲ្យប្រទេសឥណ្ឌាបញ្ឈប់គម្រោងចាប់បញ្ជូនខ្លួននេះអ្នកស្រី Shak Azi Rahman រាយការណ៍ឲ្យ VOA អំពីរឿងនេះហើយលោកនឹមសុភ័ក្របញ្ញាជួនសេចក្តីប្រាយសម្រួលដូចតទៅបន្ទាប់ពីមានការឃុំខ្លួនជនភៀសខ្លួនរ៉ូហីញ៉ាប្រមាណ220នាក់នៅក្រុង Jammu ភាគខាងជើងប្រទេសឥណ្ឌាប៉ូលីសបានចេញសេចក្តីថ្លែងការណ៍មួយឲ្យដឹងថាជនភៀសខ្លួនរ៉ូហីញ៉ាទាំងនោះនឹងត្រូវបញ្ជូនត្រឡប់ទៅប្រទេសមីយ៉ាន់ម៉ាវិញការនេះបានបង្កឲ្យមានការព្រួយបារម្ភនៅក្នុងចំណោមសហគមន៍ជនភៀសខ្លួនរ៉ូហីញ៉ាដែលបានរត់គេចចេញពីអំពើហិង្សាប្រល័យពូជសាសន៍នៅមីយ៉ាន់ម៉ាទៅជ្រកកោននៅឥណ្ឌាប៉ូលីសបានប្រាប់ទៅក្រុមជនភៀសខ្លួនរ៉ូហីញ៉ារស់នៅតំបន់សំណង់អនាធិបតេយ្យនៅក្រុង Jammu ថាជនរ៉ូហីញ៉ាត្រូវបានចាប់ខ្លួនដើម្បីបញ្ជូនទៅកាន់ប្រទេសមីយ៉ាន់ម៉ាវិញជនភៀសខ្លួនទាំងនោះបានអំពាវនាវសុំមិនឲ្យរដ្ឋាភិបាលឥណ្ឌាបញ្ជូនពួកគេត្រឡប់ទៅមីយ៉ាន់ម៉ាវិញទេដោយពួកគេលើកឡើងថាជីវិតរបស់ពួកគេអាចប្រឈមនឹងគ្រោះថ្នាក់នៅទីនោះបន្ទាប់ពីស្វាមីអាយុ28ឆ្នាំឈ្មោះ Abdul Ali ត្រូវបានឃុំខ្លួនអ្នកស្រី Minara Begum ជនជាតិរ៉ូហីញ៉ាដែលកំពុងរស់នៅតំបន់ Kiyani Taleb នៃក្រុង Jammu បាននិយាយនៅក្នុងសម្ដីដើមថាប្តីរបស់ខ្ញុំត្រូវបានគេឃុំខ្លួនទោះបីជាគាត់មានបានជនភៀសខ្លួនផ្ដោតដោយទីភ្នាក់ងារការពារជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិក៏ដោយប៉ូលីសបាននិយាយដូច្នេះទៅកាន់ជនរ៉ូហីញ៉ាដទៃទៀតថាគាត់នឹងត្រូវបញ្ជូនខ្លួនទៅមីយ៉ាន់ម៉ាវិញគ្មានជនរ៉ូហីញ៉ាណាម្នាក់ចង់ត្រឡប់ទៅមីយ៉ាន់ម៉ាវិញនោះទេមីយ៉ាន់ម៉ានៅតែជាកន្លែងដែលមិនទាន់មានសុវត្ថិភាពសម្រាប់យើងនោះទេអ្នកស្រីបានថ្លែងបន្តថាខ្ញុំបារម្ភខ្លាំងណាស់មិនដឹងថាប្តីរបស់ខ្ញុំនឹងវិលត្រឡប់មកជួបពួកយើងវិញបានឬក៏អត់ទេគាត់ធ្វើការស៊ីឈ្នួលរកចំណូលរស់មួយថ្ងៃគិតមួយថ្ងៃហើយគាត់ជាអ្នករកចំណូលតែម្នាក់គត់សម្រាប់គ្រប់គងគ្រួសារនេះខ្ញុំមិនដឹងថានឹងរស់នៅតែម្នាក់ឯងជាមួយនឹងកូនតូច2នាក់ទៀតយ៉ាងដូចម្តេចនោះទេជនភៀសតិចរ៉ូហីញ៉ាកាន់សាសនាអ៊ីស្លាមបានភៀសខ្លួនទៅកាន់ប្រទេសបង់ក្លាដេសនៅជិតខាងហើយបណ្ដាប្រទេសដទៃទៀតរួមទាំងឥណ្ឌាផងដែរដើម្បីគេចចេញពីការរើសអើងអំពើហិង្សានិងភាពក្រីក្រកាលពីឆ្នាំមុនមានការប៉ាន់ប្រមាណថាជនភៀសខ្លួនរ៉ូហីញ៉ាប្រមាណ40,000នាក់បានរស់នៅតាមបណ្ដារដ្ឋផ្សេងៗនៅក្នុងប្រទេសឥណ្ឌាហើយជនរ៉ូហីញ៉ាប្រមាណ6,500នាក់រស់នៅក្នុងក្រុង Jammu ទោះបីជាយ៉ាងណាក៏ដោយភាពមិនពេញចិត្តទៅនឹងជនរ៉ូហីញ៉ាបានកើនឡើងយ៉ាងខ្លាំងជាពិសេសនៅតំបន់កាន់សាសនាហិណ្ឌូនៃប្រទេសឥណ្ឌាបន្ទាប់ពីគណបក្សហិណ្ឌូជាតិនិយមបារាធីយាចនថាផាធីបានចូលកាន់អំណាចនៅឆ្នាំ2014គណបក្សកាន់អំណាចនេះចាត់ទុកជនរ៉ូហីញ៉ាជាជនចំណាក់ស្រុកខុសច្បាប់និងជាហានិភ័យផ្នែកសន្តិសុខកាលពីឆ្នាំ2017នៅក្រុង Jammu មេដឹកនាំគណបក្សខាងលើបានធ្វើយុទ្ធនាការមួយដោយទាមទារឲ្យជនរ៉ូហីញ៉ាទាំងអស់ដែលរស់នៅក្នុងតំបន់សំណង់អនាធិបតេយ្យនិងប្រកបរបរចិញ្ចឹមជីវិតដោយស៊ីឈ្នួលឲ្យគេត្រូវចាក់ចែងពីទីក្រុងនេះកាលពីថ្ងៃទី6ខែមីនាប៉ូលីសនៅក្រុង Jammu បានហៅជនភៀសខ្លួនមួយចំនួនដោយនិយាយថាព័ត៌មានលម្អិតពីរូបសម្ឋានរបស់ពួកគេនឹងត្រូវប្រមូលកត់ត្រាទុកបន្ទាប់ពីជនភៀសខ្លួនទៅដល់កន្លែងកោះហៅពួកគេត្រូវបានឃុំខ្លួននៅទីនោះប៉ូលីសក៏បានចាប់ខ្លួនជនភៀសខ្លួនដទៃទៀតពីតំបន់ដែលពួកគេរស់នៅផងដែរនៅក្រុង Jammu នៅសង្កាត់សាំបាក្បែរនោះជនភៀសខ្លួនរ៉ូហីញ៉ាត្រូវបានឃុំខ្លួននៅមណ្ឌលឃុំឃាំងជាប់នោះលោក Mukesh Singh អគ្គអធិការនគរបាលឥណ្ឌាបាននិយាយថាបន្ទាប់ពីសញ្ជាតិជាជនរ៉ូហីញ៉ារបស់ពួកគេត្រូវបានបញ្ជាក់រួចរាល់ហើយពួកគេនឹងត្រូវបញ្ជូនខ្លួនត្រឡប់ទៅប្រទេសមីយ៉ាន់ម៉ាវិញដោយព្រួយបារម្ភពីការចាប់ខ្លួនជនភៀសខ្លួនរ៉ូហីញ៉ារាប់រយនាក់ក្រុងនឹងភៀសខ្លួនចេញពីក្រុង Jammu ដើម្បីស្វែងរកកន្លែងសុវត្ថិភាពប៉ុន្តែសាក់សីបាននិយាយថាប៉ូលីសបានឡោមព័ទ្ធជំរំរបស់ពួកគេហើយមិនឲ្យពួកគេចាក់ចែងនោះទេលោក Asisur Rahman ជនភៀសខ្លួនរ៉ូហីញ៉ាមួយរូបដែលរស់នៅតំបន់សំណង់អនាធិបតេយ្យក្នុងក្រុង Jammu ជាមួយនឹងភរិយានិងកូន3នាក់បានប្រាប់ VOA ថាសាច់ញាតិរបស់ខ្ញុំ3នាក់ត្រូវបានឃុំខ្លួនប៉ូលីសបាននិយាយថាបានរបស់អង្គការ UNHCR មិនអាចជួយរារាំងជនរ៉ូហីញ៉ាពីការបញ្ជូនខ្លួនត្រឡប់ទៅវិញនោះទេហើយថានៅទីបំផុតក្រុង Jammu នឹងឡើងមានជនរ៉ូហីញ៉ាតទៅទៀតហើយខ្ញុំបារម្ភថាគ្រួសាររបស់ខ្ញុំនឹងត្រូវចាប់ខ្លួននាពេលឆាប់ៗនេះហើយនេះនឹងក្លាយជារឿងអាក្រក់មួយប្រសិនបើយើងត្រូវបានចាប់ខ្លួនហើយបន្តមកត្រូវបានបញ្ជូនត្រឡប់ទៅមីយ៉ាន់ម៉ាវិញលោកបានបន្តថាដោយគ្រួសារជនរ៉ូហីញ៉ាជាច្រើនទៀតដែរនៅក្រុង Jammu គឺក្រុងធ្វើដំណើរទៅក្រុង Delhi ហើយសម្រាប់បន្តដំណើរទៅប្រទេសបង់ក្លាដេសប៉ុន្តែប៉ូលីសបានបញ្ឈប់ពួកយើងហើយយើងមិនត្រូវបានអនុញ្ញាតឲ្យចាកចេញពីជំរំនោះទេលោក Mohammad Sirajul មេដឹកនាំសហគមន៍យុវជនរ៉ូហីញ៉ា
ដែលកំពុងរស់នៅជំរំជនភៀសខ្លួននៅក្រុងដេលីបាននិយាយថាយោងតាមបរិបទមនុស្សធម៌ការបន្តបង្ក្រាបលើជនភៀសខ្លួនរ៉ូហីងយ៉ានៅឥណ្ឌាគឺជារឿងអយុត្តិធម៌លោកសីរ៉ាជូតបានចោទសួរក្នុងសម្ដីដើមថាដោយសារតែក្រុមជនរ៉ូហីងយ៉ាមិនត្រូវបានទទួលស្គាល់នៅមីយ៉ាន់ម៉ាគ្មាននរណាម្នាក់ពីសហគមន៍របស់យើងអាចទទួលបានលិខិតឆ្លងដែនមីយ៉ាន់ម៉ានោះទេប៉ូលីសនៅឥណ្ឌាបានសួររកលិខិតឆ្លងដែននិងទិដ្ឋាការឥណ្ឌារបស់ពួកយើងតើយើងអាចមានលិខិតឆ្លងដែននិងទិដ្ឋាការយ៉ាងដូចម្តេចនៅពេលដែលយើងមិនមានសម្បីតែរដ្ឋនោះនៅជាផ្លូវការផងនោះលោកបានបន្តថាយើងបានភៀសខ្លួនចេញពីមីយ៉ាន់ម៉ាដើម្បីគេចចេញពីយុទ្ធនាការប្រឡាយពូជសាសន៍ប្រឆាំងនឹងសហគមន៍របស់យើងនៅទីនោះពិភពលោកទាំងមូលចាត់ទុកពួកយើងជាក្រុមជនភៀសតិចដែលរងការធ្វើទុកបុកម្នេញខ្លាំងបំផុតនៅលើពិភពលោកប៉ុន្តែយើងកំពុងរងការចាប់ខ្លួននៅឥណ្ឌាអង្គការគាំពារសិទ្ធិមនុស្សនិយាយថាស្ថានភាពនៅមីយ៉ាន់ម៉ានៅតែមិនទាន់អំណោយផលសម្រាប់ជនភៀសតិចរ៉ូហីងយ៉ានោះទេហើយបានអំពាវនាវឲ្យរដ្ឋាភិបាលឥណ្ឌាបញ្ឈប់គម្រោងបញ្ជូនជនភៀសខ្លួនរ៉ូហីងយ៉ាត្រឡប់ទៅវិញអ្នកស្រីមីនណាស៊ីហ្គាងហ្គូលីនាយិកាអង្គការ Human Rights Watch ទទួលបន្ទុកតំបន់អាស៊ីខាងត្បូងនិយាយថារាល់ផែនការណាមួយនៅក្នុងការបញ្ជូនជនរ៉ូហីងយ៉ាដោយបង្ខំទៅប្រទេសមីយ៉ាន់ម៉ាវិញនឹងធ្វើឲ្យពួកគេធ្លាក់ទៅក្នុងកណ្ដាប់ដៃរបស់យោធាដែលពួកគេបានព្យាយាមកិច្ចវេះអ្នកស្រីហ្គាងហ្គូលីបានថ្លែងនៅក្នុងសម្ដីដើមថាយោធាមីយ៉ាន់ម៉ាដែលតែងតែធ្វើការរំលោភបំពានជាយូរមកហើយកាន់តែធ្វើសកម្មភាពដោយគ្មានច្បាប់ទម្លាប់នៅពេលពួកគេជួបកណ្ដាប់ដៃឡើងវិញនៅក្នុងពេលបច្ចុប្បន្ននេះរដ្ឋាភិបាលឥណ្ឌាគួរតែគោរពកាតព្វកិច្ចរបស់ខ្លួនតាមច្បាប់អន្តរជាតិដើម្បីការពារជនដែលត្រូវការជ្រកកោននៅក្នុងប្រទេសខ្លួនការគៀបសង្កត់កាន់តែខូចខើដោយយោធាមីយ៉ាន់ម៉ាបន្ទាប់ពីរដ្ឋប្រហារធ្វើឲ្យជនរ៉ូហីងយ៉ាដែលត្រូវត្រឡប់ទៅវិញប្រឈមខ្លាំងនឹងការរំលោភបំពានអ្នកស្រីបានបន្តថាជាជាងការដាក់ជីវិតមនុស្សឲ្យប្រឈមនឹងគ្រោះថ្នាក់ឥណ្ឌាគួរចូលរួមជាមួយនឹងរដ្ឋាភិបាលដទៃទៀតនៅក្នុងការជំរុញរដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាឲ្យស្ដារគោលការណ៍លទ្ធិប្រជាធិបតេយ្យឡើងវិញពីរាជធានីភ្នំពេញខ្ញុំនាំសុភ័ក្របញ្ញា VOA